ដើម្បីមិត្តភ័ក្តិលះបង់ជីវិតនាងជានិតមានគុណធំណាស់មកនៅចាំមិត្តទៀតដល់ខ្ញុំញ៉ាំទៅបើសិនពុកម្ដាយខ្ញុំនៅរស់ពួកគាត់ប្រហែលជាចាស់ចាអស់តែគូស្នេហ៍គ្រួសារខ្ញុំត្រូវពួកទុច្ចរិតសម្លាប់អស់ខ្ញុំត្រូវទៅសងសឹកបងយីនបងកុំគិតរឿងដែរមិនសប្បាយចិត្តអីឥឡូវនេះអ្នកមីងស៊ីឈីនពុកហើយនឹងអូនគឺសត្វតែជាក្រុមគ្រួសាររបស់បងបានហើយយើងឆាប់ញ៉ាំទៅញ៉ាំបាយហើយនាំគ្នាទៅសម្រាស្អែងត្រូវវាយគ្នាទៀតហាត្រូវវាយគ្នាទៀតទេមិនមែនមីងវាយជាមួយពុកក្មួយទីគឺសិស្សមីងវាយជាមួយគាត់ខ្ញុំអ្នកមីបងជៀនមិនអាយវាយឈ្នះពុកទេទោះជាបងជៀនឯងប្រកែប៉ុណ្ណាគេទៅតែអាយុប្រមាណមិញអាចវាយឈ្នះពុកឯងតែតែលើខ្លួនគេមានគំនុំច្រើនយ៉ាងនេះបើមិនប្រយ័ត្នត្រូវគេសម្លាប់គិតយ៉ាងម៉េចនេះជាកាសល្អឲ្យពុកក្មួយជួយណែនាំគាត់ផងអោះកាសពេលគេអញ្ចឹងទេអរគុណអ្នកមីអ្នកមីជាមនុស្សល្អមែនមីងជួយគេបានតែប៉ុណ្ណឹងទេចំណែកគេអាចជ្រួតជ្រាបពីហេតុផលវិជាគុណបានឬអត់គឺពឹងលើខ្លួនគេហើយខ្ញុំជឿថាបងជិនប្រកាសជាអាចធ្វើបានហោះតបាត់ហើយប៉ាហើយជីបងឈីបង្ហាត់គេស្រាខ្លួនហើយតាមខ្ញុំជឿពុកប្រហែលជាឃើញបងជិនរីចម្រើនលឿនពេកក៏ចង់បង្ហាត់គាត់អ្នកមីងអ្នកមីងទុកចិត្តចុះបងជិនមិនធ្វើឲ្យអ្នកមីងអស់សង្ឃឹមទេខ្ញុំចង់សួរថាកំពីជាសាររបស់ប៉ាស្មុំហេតុអីក៏នៅក្នុងដៃលោកតើលោកមានតេតងអីជាមួយនឹងរឿងគិតកម្មរបស់បន្ទាយគ្រូសាយយិនខ្ញុំដែរចុះអីមានសង្ស័យខ្ញុំសម្រាប់គ្រូសាយអីទេខ្ញុំគ្រាន់តែយល់ថារឿងនេះចម្លែកណាស់ខ្ញុំសង្ឃឹមថាលោកអាចប្រាប់ខ្ញុំពីអ្វីដែលលោកបានដឹងការពិតរឿងនេះមិនត្រូវឲ្យអ្នកណាដឹងទេអ្វីដែលឲ្យឃើញនៅក្នុងផ្ទះខ្មៅគឺពិតជាកំពីជាសាមិនតែខ្ញុំមិនមែនទៅលួចទេមានគេយកមកអោយណោះយកមកជុំត្រូវហើយអ្នកដែលយកកំពីនេះស្លៀកពាក់ខោអាវខ្មៅយកមកអោយខ្ញុំហើយក៏ជាអ្នកជើងចាស់នៅក្នុងពិភពគុណក្នុងបកស្បបដែរ10ឆ្នាំគាត់បានត្រូវគេតាមសម្លាប់ហើយរត់មកជ្រោះទួនឈីងហើយចង់មកនៅទីនេះទុកឲ្យខ្ញុំការពារការពិតខ្ញុំមិនយល់ព្រមទេតែក្នុងខ្លួនគាត់មានកំពីជាសារគាត់ក៏យកកំពីនេះបដូរនឹងគំនិតនេះកំពីនេះក៏ជាបំណងជីវិតខ្ញុំបើដូច្នេះខ្ញុំបោះបង់មិនកើតក៏យកព្រមនឹងសំណើគាត់ទៅខ្ញុំក៏ឲ្យហាត់ស្និតគុណនោះដើម្បីងាយស្រួលឲ្យខ្ញុំបំបែកដោយសារតែរឿងបែបនេះក៏ឲ្យគាត់នៅក្នុងលអង្គភ្នំមួយព្រោះវាជាគុណកំពីជាសះសាហាវពីក៏បានធ្វើឲ្យគាត់បងវិញស្មាតដូចទៅអារម្មណ៍គាត់រវើរវាយលែងដឹងខុសដឹងត្រូវបន្តមកទៀតគាត់ក៏ឈួតបាត់ទៅណាស់រឿងនេះគ្មានអ្នកណាដឹងទេអើចុះលោកនឹងថាហេតុអីបានជាព្រឹទ្ធចាស់ហឺត្រូវកតាសម្រាប់នោះជាអ្នកណាដែរតើលោកមិនដឹងទេមិនដឹងទេប៉ុន្តែខ្ញុំចាប់អារម្មណ៍គឺជាបាក់ធំមួយយ៉ាងអត់កំបងព្រឹទ្ធចាស់តើលោកមិនដឹងពីអង្គកំបងរបស់បាក់នោះដែរទេខ្ញុំមិនដឹងទេប៉ុន្តែខ្ញុំគិតថាបាក់អត់កំបងនោះប្រហែលជាធំណាស់ធំជាងបាក់ទាំងអស់នៅក្នុងពិភពគុណនេះអរគុណព្រឹទ្ធាចារ្យកំពីជីសាគឺមានតតូននឹងមតិគ្រូសាយានខ្ញុំត្រូវគេសម្លាប់ដូច្នេះខ្ញុំស្មានថាកំពីជីសានៅកន្លែងព្រឹទ្ធាចារ្យតាមើលមានតវៈមួយទេខ្ញុំត្រូវទៅរកវៈពីរទៀតមិនបាច់រត់ទេគឺនៅក្នុងដៃខ្ញុំថាម៉េចវៈទី2គឺជួយពូហ្វាន់ជូនខ្ញុំគេយកការស្លាប់មកធ្វើជាលក្ខខណ្ឌចង់បដូរយកបុគ្គលការរបស់ហ្វុងអឺជួយពូហ្វាន់គេពិតជាមានកំពីជីសាមែនតើកំពីជីសារបស់ឈើវណ្ណឺត្រូវក្លួយមែនជើពូហ្វាន់នេះជាមនុស្សដែលមានគំនិតជ្រៅណាស់
mà giang tiệt mà hai chân ta có mình tôi đây có mưa nghi kia sao nữa tôi giờ nãy cả đó rồi nên muốn chuẩn bị tới tôi một bát súp khăng nữa bà trong sáng giờ rừng cáp bị mụn cá sông khăn thật lớn bứt tới chả hư không sức không thà bây được quạt sáng là rừng hai chân tràn những ai đang bị quạt bà trong cái cốt nhẹ smart đấy mới tới bị bạn nữa Chắc tụng bài Dính cho tôi nôm bái nó thay thay tiền ban đây thả miên kia rồi nó tiền đi phải không mới xảy ra rồng mới sắp lâu mấy bạn Dịch cho tôi Perjalanan. Cuma kok, aje cuma kok. Kau semak. Kini ye, kau menangis itu. Lucu tetapi karam cucut yang kelang sampai tak cuma kau kini sekolah dah. Jatuh pak ini, hari ini macam lagi ni. Terhal. Đọc cho nó muốn bạn sử dụng cho bố trợ bỏ lòng cốt cậu bắt rốt nơi ác cầm bằng. Bạn dân cần thừa phạm và lưng ở cửa cậu. Xong hóa mặt đó là thả. Cốt lừa rốt sợ. Kumpi chit sa Ka pit pretty cha hơ lưu kumpi chit sa hơ Ka mok khop khut nung phong chi Pra hai chi mê sa tre tăng sam lạc quả Ka pung tay kumpi nâng khẳng bay Hai đấy kumpi hạt Bay chi yo kumpi ni ta oi phong chi cho vinh Lúc mê bạc cha chanh mình này Mình oi nâng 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 bạc Hát kumpi chit sa tì Pretty cha hơ mình thôn chắc chả đánh khát Và xin chinh chân Hai đấy con cho kumpi ni ta oi nâng đọc tì Setrekot pun cukup teruk mana? Nampak pak, kerjam kita, bahan tenit tua emak kau dah jeng nampak kau terpak bun. Harap cie bah kau aje, pekat swang hai, jeng neng sok pak mungkin. Cacum hur, cap tak terus kena. Nunggu kau dari rumah pak jeng kau dapat cium bun. Basen kau swang smart lagi. Mereka cerita jeng asik tu. Cukup pinu, cai lekun kau, tak mungkin pinjam longti. Bye.